ខ្ញុំចាប់ផ្ដើមនិយាយពីទីតាំងមួយដែលមានឈ្មោះថា Farmville ជាទីក្រុងតូចមួយដែលមានប្រជាជនប្រហែលជា 8,000 នាក់ដែលស្ថិតនៅចំកណ្ដាលនៃ Virginia សហរដ្ឋអាមេរិកហើយនៅក្នុងតំបន់នោះតាំងពីដើមមកវាសុខសាន្តមានសន្តិភាពអត់ដែលមានបញ្ហាដែលមានឃាតកម្មអីទេប៉ុន្តែនៅក្នុងឆ្នាំ2009មានករណីឃាតកម្មដ៏សាហាវប្រៃផ្សៃមួយដែលវាបានកើតឡើងនៅអំឡុងខែកញ្ញាដែលធ្វើឲ្យប្រជាជនរស់នៅក្នុងទីក្រុង Farmville នោះពួកគាត់មានការតក់ស្លុតជាខ្លាំងដោយសារតែគេបានរកឃើញសាកសពជាច្រើននាក់អ្នកដែលបានបាត់បង់អាយុជីវិតទៅទាំងអស់នោះម្នាក់គាត់គឺជាសាស្ត្រាចារ្យដែលបង្រៀននៅឯសាកលវិទ្យាល័យនៅក្នុងសុខភូមិនឹងម៉ងហើយនឹងប្រធានគ្រប់គ្រងនៅឯព្រះវិហារម្នាក់ទៀតនឹងសាកសពយុវតីវ័យក្មេង2នាក់ទៀតផងដែរហើយពេលក្រោយមកទៀតនៅពេលដែលប៉ូលីសបានតាមចាប់ឃាតករនឹងបានសម្រេចហើយករណីរឿងក្តីនឹងអាចបានធ្វើឲ្យប្រជាជនរស់នៅក្នុងសុខភូមិនឹងរងាប់អារម្មណ៍តក់ស្លុតមានកន្លងមកនឹងទេដោយសារតែឃាតករម្នាក់នឹងជាយុវជនវ័យក្មេងកំពុងតែឈាមហៀវហើយគាត់មានក្តីប្រាថ្នាចង់ក្លាយជាអ្នក rapper ហើយគាត់បានដាក់ nickname ឲ្យខ្លួនឯងថាជា Psycho Sam ដែលគាត់ព្យាយាមចង់ដឹងចង់យល់ពីអារម្មណ៍បង្កប់ទៅដោយភាពសាហាវព្រៃផ្សៃករណីកិច្ចកម្មដ៏ខុសខើដល់បែបហ្នឹងហើយមានមនុស្សជាច្រើនគេចាប់ដើមនាំគ្នាជេរស្ដីបន្ទោសថាមកពីនន្ត្រីហ្នឹងហើយដែលធ្វើឲ្យសត្វប៉ពេដ៏ slow boat ក្លាយជាសត្វចចកដ៏ព្រៃផ្សៃដែលវាបង្កប់ទៅដោយអត្តន័យមានពើហឹង្សាមានអាប្រូលីរិកហ្នឹងវាតកតងទៅនឹងកិច្ចកម្មតាក់ទងទៅនឹងការធ្វើអត្តឃាតរឿងហៅដែលវាងងឹតជាច្រើននិងមានជំងឺផ្លូវចិត្តតាមទៀតប៉ុន្តែយើងគិតឲ្យដិតដល់មើលគ្រាន់តែតន្ត្រីសោះវាអាចផ្លាស់ប្ដូរពីមនុស្សសុបូតខ្លាចទៅជាមនុស្សសាហាវប្រៃផ្សៃបានដែរឬមួយក៏វាបណ្ដាលមកពីបុគ្គលម្នាក់ហ្នឹងគាត់មានឈាមសាហាវប្រៃផ្សៃនៅក្នុងខ្លួនគាត់ស្រាប់មកតិចដឹងនៅក្នុងរឿងក្តីហ្នឹងពួកយើងនាំគ្នាមកស្វែងយល់អំពីគាតក Psycho Sam ដែលមានអាយុ20ឆ្នាំRichard Samuel McCloskey III ដែលគាត់កើតថ្ងៃទី23ខែធ្នូនៅក្នុងឆ្នាំ1988នៅឯ Hayward, California ហើយខ្ញុំនឹងហៅឈ្មោះគាត់ថា Sam នៅក្នុងវីដេអូហ្នឹងគាត់មានបងស្រីម្នាក់ដែរដែលមានឈ្មោះថា Sarah លោកក្រោយមកនៅក្នុងឆ្នាំ2003គ្រួសាររបស់គាត់ទាំងមូលក៏បានផ្លាស់ប្ដូរទៅនៅឯ Castro Valley Sarah បាននិយាយថាការរស់នៅក្នុងគ្រួសាររបស់ពួកយើងអត់ដូចជាសមាជិកគ្រួសារទេដូចជាគ្រាន់តែជាអ្នករស់នៅផ្ទះជាមួយគ្នាដូចរូមមែនអញ្ចឹងដោយសារតែពួកយើងនៅក្នុងបន្ទប់រៀងៗខ្លួនហើយពួកយើងធ្វើរឿងខ្លួនឯងអត់ដែរពិភាក្សាចែករំលែករឿងឲ្យគ្នាទៅវិញទៅមកឡើយនឹងបាននិយាយពីសារវិញការគាត់រៀននៅ High School ហ្នឹងមិត្តភ័ក្តិរបស់គាត់នៅក្នុងសាលាហ្នឹង bully គាត់មែនតើដោយសារតែគាត់រៀងមានសាច់ម៉ាប់ម៉ាប់ហើយសក់គាត់មានពណ៌ក្រហមហើយអាការដែល bully ដាក់សាមតាំងពីក្មេងហ្នឹងធ្វើឲ្យគាត់ចាប់ផ្ដើមបាត់បង់ទំនុកចិត្តគាត់ចាប់ផ្ដើមមានអារម្មណ៍ insecure និងបើតាមពាក្យសម្ដីបងស្រីផសាមគឺសារ៉ាបាននិយាយថាប្អូនរបស់គាត់ហ្នឹងគឺជាមនុស្សម្នាក់ដែលមានចរិតលក្ខណៈ slow boat មានរបៀបលម្អបល្អមែនតើហើយសាមជាមនុស្សល្អគាត់អត់ដែរទៅជួគ្នាវាយគ្នាជាមួយនឹងនរណាទេបើសិនជាគេធ្វើឲ្យគាត់ខឹងយ៉ាហោចណាស់គាត់បិទមាត់ស្ងប់នៅស្ងៀមតែប៉ុណ្ណឹងឯងដោយសារតែសាមក៏ត្រូវបានមិត្តនៅឯសាលា High School Tennyson ហ្នឹងប៊ូលីគាត់ខ្លាំងពេកហូចចឹងហើយសាមក៏បានផ្លាស់ប្ដូរសាលាជប់រៀនពីសាលា Tennyson ហ្នឹងគាត់ទៅរៀនសាលាមួយទៀតនៅឯ Hayward High ប៉ុន្តែមិនខុសប្រមាណពីសាលាមុនទេនៅតែប៊ូលីមើងងាយមកលើគាត់ចឹងតណែណាហើយហើយសាមក៏បានជប់រៀនពីសាលា High School នឹងហ្មងទៅតាមពាក្យសម្ដីផសារ៉ាបាននិយាយថាពួកយើងទាំងពីរនាក់ដូចជាចូលទៅរៀនខុសសាលាមិនទេ
អារម្មណ៍ដែលពួកយើងទទួលបានគឺពួកគេធ្វើឲ្យយើងអត់ស្នុកចិត្តតរតែសោះហើយប្អូនផលផញុំសាមគាត់ក៏អត់សប្បាយចិត្តដែរគាត់អត់អាចបន្តរៀនបានទៀតទេហើយរឿងតែមួយគត់ដែលអាចធ្វើឲ្យសាមសប្បាយចិត្តបានមានតែការស្ដាប់តន្ត្រីនឹងឯងដែលជាប្រភេទបទរ៉េបហើយសាមក៏តែងតែចំណាយពេលវេលាជាច្រើនម៉ោងសង្ងំនៅក្នុងបន្ទប់សង្ងំថតសម្លេងសង្ងំធ្វើបទចម្រៀងតាមម្នាក់ឯងហ្នឹងណាដំឡងពេលហ្នឹងមានតែពិធីតែមួយគត់នឹងឯងដែលសាមក៏សង្ងំនៅក្នុងបន្ទប់ថតបទចម្រៀងតាមម្នាក់ឯងចឹងណាអាចធ្វើឲ្យគាត់នឹងមានអារម្មណ៍ធូរស្បាយដែលគាត់ដូចជាបានហត់គេចចេញពីការពិតហើយកំពុងតែរស់នៅក្នុងពិភពខ្លួនឯងអញ្ចឹងប៉ុន្តែការថតសម្លេងការចាប់ដើមរបស់គាត់ដោយសាមញ្ញនឹងវាអត់គ្រប់គ្រាន់ទេសម្រាប់គាត់ហ៎ដោយសាមគាត់ចង់បន្ថែមគាត់ចង់បង្កើតរូបភាពខ្លួនឯងឲ្យអស្ចារ្យឲ្យមានឥទ្ធិពលជាងនឹងទៀតបើតាមយើងស្ដាប់មកភាគច្រើនអ្នកនិពន្ធគាត់ធ្វើអីមួយគាត់ដកសម្បត្តិពិសោដកស្រង់យករូបភាពជុំវិញខ្លួនអ្វីដែលបានឆ្លងកាត់នឹងយកមកដាក់ចូលនៅក្នុងបទចម្រៀងនឹងទៅធ្វើឲ្យអ្នកស្ដាប់គាត់ទទួលបានអារម្មណ៍នឹងពិតៗដូចគ្នាផងដែរសាមគាត់ចង់មានឥទ្ធិពលអញ្ចឹងយើងគិតមើលថាតើសាមគាត់នឹងទៅធ្វើអីគេពីព្រោះតែគាត់ជាប្រភេទតារា rapper អញ្ចឹងគាត់ចង់ឲ្យបទចម្រៀងរបស់គាត់មានអាភាពខុសខើអាសហប្រៃផ្សៃជំងឺផ្លូវចិត្តទាំងអស់ហ្នឹងវាបូករួមសំចូលគ្នានៅក្នុងបទចម្រៀងរបស់គាត់ដើម្បីបញ្ជូនអារម្មណ៍ពិតៗហ្នឹងឲ្យទៅកាន់អ្នកស្ដាប់មកតាមបងស្រីផុសសាមគាត់បាននិយាយថាសារ៉ាបាននិយាយថាប្អូនប្រុសរបស់គាត់ហ្នឹងក្រោយមកបានដាក់ឈ្មោះ nickname ឲ្យខ្លួនឯងនៅក្នុងវិស័យសិល្បៈហ្នឹងថាជា Psycho Sam ដែលវាច្បាស់ណាស់ថាសាមហ្នឹងគាត់បានបង្កើត character បានដាក់ឈ្មោះឲ្យខ្លួនឯងជាតួអង្គថ្មីមួយទៀតដើម្បីការពារជីវិតពិតរបស់គាត់នៅក្នុងពិភពលោកយើងមួយហ្នឹងទាំងដែលនៅក្នុងជីវិតពិតរបស់គាត់គឺសាមគាត់ insecure គាត់ហៀងខ្មាស់គេមើលងាយទៅលើរូបរាងកាយរបស់គាត់អីចឹងណាផ្ទុយទៅវិញនៅលើបណ្ដាញសង្គមអនឡាញរបស់គាត់ដាក់ឈ្មោះយ៉ាងមានអំណាចមានឥទ្ធិពលហ្មងនៅលើសង្គមអនឡាញហ្នឹងគាត់អាចខ្លាយទៅជានរណាម្នាក់ក៏បានដែរទៅតាមអ្វីដែលគាត់ចង់ធ្វើបណ្ដាញសង្គមដែលសាមគាត់លេងហ្នឹងគឺនៅលើគេហទំព័រ myspace.com ដែលសាមគាត់បង្ហាញខ្លួនឯងថាគាត់ជាបរិសុទ្ធម្នាក់ដែលរឹងមាំដែលក្លាហានមានភាពជឿជាក់ដោយដែលយើងដឹងហើយថានៅលើបណ្ដាញសង្គមអនឡាញយើងងាយស្រួលលាក់បាំងងាយស្រួលនៅក្នុងការបង្ហាញឲ្យអ្នកដទៃអាចឃើញពីជ្រុងល្អរបស់យើងក៏បានជ្រុងអាក្រក់របស់យើងក៏បានដែរសម្រាប់សាមក៏មានលក្ខណៈបែបហ្នឹងដែរគាត់បានคล้ายคล้ายពីសភាពជីវិតពិតរបស់គាត់ឲ្យមើលទៅលយអស្ចារ្យនៅក្នុងសង្គមអនឡាញហ្នឹងអញ្ចឹងណាក្រោយមកទៀតសាមក៏បានចាប់អារម្មណ៍ទៅកាន់យុវតីម្នាក់ដែលលេងនៅលើបណ្ដាញសង្គម myspace.com ហ្នឹងដែរដែលមានអាយុ16ឆ្នាំហើយមានឈ្មោះថា Emma Emma ក៏ហួរនៅក្នុងទីក្រុង Farmville Virginia ហ្នឹងដែរហើយគេនិយាយថា Emma គឺជាស្រីអ្នកដែលសុខស្អាតមានភាពជឿជាក់មើលទៅគួរឲ្យរាប់អានដល់ Emma ចូលចិត្តពាក់កៅអៅពណ៌ខ្មៅហើយនាងលាបសក់ពណ៌ផ្កាឈូកហើយ Emma បានដាក់ឈ្មោះ nickname នៅលើបណ្ដាញសង្គមខ្លួនឯងថាជា Ragdoll Emma ដូចសាមដែរអញ្ចឹងដែលនាងចូលចិត្តលេងចំណាយពេលវេលាជាច្រើននៅលើបណ្ដាញសង្គម MySpace ដល់ក្រោយមកទៀតអ្នកទាំងពីរអ្នកហ្នឹងក៏បានឆាតនិយាយផ្ទាល់លេងជាមួយគ្នានៅក្នុង Messenger ហ្នឹងហើយសាមក៏ថា Emma ខ្ជូរទៅហើយឆ្លាតថែមទៀតហើយមួយវិញទៀតគាត់ចូលចិត្តការស្លៀកពាក់ការរៀបចំរបស់នាងហើយ Emma ក៏ដូចជាចូលចិត្តមកកាន់សាមដែរព្រោះដឹងថាសាមហ្នឹងគាត់ជាអ្នក rapper ចំនួនថ្មីទើបតែចាប់ដើមឡើងអីចឹងណាចំពោះសាមនៅក្នុងកែវផ្លែប្រគាត់គាត់ចាត់ទុកថា Emma ហ្នឹងគឺជា
ជាសង្សារអនឡាញក៏គាត់សង្សារនៅលើបណ្ដាញសង្គមណាប៉ុន្តែផ្ទុយមកវិញអេម៉ាគ្រាន់តែចូលចិត្តសាមធំតែជាមិត្តចិត្តដិតតែប៉ុណ្្នឹងឯងនាងអត់បានគិតអីលើសពីនឹងទេដែលការរំពឹងទុកផោះសាមនឹងខុសពីអ្វីដែលគាត់គិតនឹងណាលុះក្រោយមកទៀតហេតុការណ៍ដ៏តក់ស្លុតនឹងវាបានកើតឡើងនៅក្នុងអំឡុងខែកញ្ញាឆ្នាំ2009បន្ទាប់ពីសាមហើយនឹងអេម៉ាពួកគេបានឆាននិយាយគ្នាលេងនៅលើបណ្ដាញសង្គម Messenger នឹងបានជាង1ឆ្នាំពួកគេអាចដែរជួបគ្នាសោះហ្មងណាតែឆាតលេងជាមួយគ្នាតំណងជាមិត្តភក្តិជាចុងក្រោយពួកគេបានសម្រេចចិត្តថាជួបគ្នាជាមនុស្សប៉ាត់នៅខាងក្រៅនឹងផ្ទាល់ហ្មងដែលពេលនោះជាពិធីបុណ្យតន្ត្រីប្រចាំឆ្នាំស្រុកភូមិគេធ្វើឡើងចឹងដែរណាក៏មានខុនសឺតអីចឹងទៅដល់ឡែកខ្ញុំមិននិយាយពីម៉ាក់ប៉ាផអេម៉ាតិចណាម៉ាក់ប៉ាផអេម៉ាគាត់មានឈ្មោះថាលោកសីដេបូរ៉ាហើយនឹងលោកម៉ាក់ពួកគាត់ទាំងពីរនាក់ហ្នឹងបានលេងលះគ្នាប៉ុន្តែពួកគាត់នៅតែមានតំណងចិត្តដិតមកមើលកូនញឹកញាប់អីចឹងទៅហើយពេលអំឡុងពិធីបុណ្យហ្នឹងគេបានរៀបចំខុនសឺតនៅក្នុងស្រុកភូមិហ្នឹងនៅពេលហ្នឹងលោកសីដេបូរ៉ាគាត់បានអនុញ្ញាតឲ្យមិត្តភក្តិរបស់អេម៉ាពីរនាក់ដែលមានឈ្មោះថាម៉ាឡេនីហើយនិងសាមពីរនាក់ហ្នឹងអាចមកដេកសម្រាកនៅឯផ្ទះផងលោកសីដេបូរ៉ាជាមួយគ្នានឹងបាននៅថ្ងៃទី12ខែកញ្ញានៅក្នុងឆ្នាំនឹងតដែរសាមក៏បានហោះហើរពីរដ្ឋផងគាត់នឹងមកកាន់រដ្ឋវើជនីដើម្បីមកជួបមិត្តស្រីអនឡាញរបស់គាត់ប៉ុន្តែខ្ញុំបើកបង្ចុះនេះគ្រាន់តែជាការគិតរបស់គាត់តែម្ខាងនេះក្រោយមកទៀតពីអ្នកម៉ាក់កូនអេម៉ាក៏បានមកទទួលយកសាមនៅព្រលានយន្តហោះនឹងហើយសាមគាត់ដូចជារៀងស្ងាក់ចិត្តដែរនៅពេលដែលបានឃើញទឹកមុខរបស់អេម៉ាទាំងដែលនៅក្នុងចិត្តរបស់សាមគាត់សប្បាយអរខ្លាំងគាត់បានជួបសង្សារអនឡាញរបស់គាត់ណាប៉ុន្តែសម្រាប់អេម៉ាវិញនៅពេលដែលបានឃើញសាមជាហុករៀងមនុស្សប៉ិតខាងក្រៅអញ្ចឹងនាងហៀងស្ងាក់ចិត្តខ្លះដែរពីព្រោះតែសាមនៅលើអនឡាញគាត់ហៀងថាវគាត់ហៀងឃូលបយឃូលបយអញ្ចឹងប៉ុន្តែនៅខាងក្រៅខុសគ្នាដាច់ស្រឡះហ្មងហើយអេម៉ាអត់មានចិត្តលាក់បាំងអារម្មណ៍អីទេអារម្មណ៍ស្ងាក់ចិត្តនឹងបានបង្ហាញចេញមកយ៉ាងច្បាស់កន្លែងនៅតាមទឹកមុខរបស់នាងឲ្យសាមបានឃើញហ្មងភ្លាមនឹងដែរសាមក៏ដឹងច្បាស់ថាអេម៉ាបានបដិសេធគាត់រួចហើយទាំងដែលមិនបាច់និយាយដល់ពួកគេអត់បាននិយាយគ្នាច្រើនអីទេម៉ាក់ប៉ាផងអេម៉ាក៏បានជូនអេម៉ាសាមឲ្យនឹងមិត្តភក្តិផងនាងម្នាក់ដែលមានឈ្មោះថាម៉ាឡេនីទៅកាន់ខុនសឺតនៅឯមីឈីនហ្គាំអំឡុងពេលដែលពួកគេជិះឡាននៅតាមផ្លូវហ្នឹងពួកគេមានអារម្មណ៍រៀងអកវើតរៀងទៅទៅមួយគ្នាអញ្ចឹងណាប៉ុន្តែអាហ្នឹងវាអត់ស្មើដូចពេលដែរអេម៉ាបានទៅកាន់ខុនសឺតហ្នឹងហើយនាងញ៉ាយជាមួយនឹងមនុស្សផុសផ្សេងៗនៅខុនសឺតនឹងនាងនិយាយលេងជាមួយនឹងតារាសិល្បៈផ្សេងៗនៅខុនសឺតនឹងហើយនាងនិយាយលេងមកពួកគេហាក់ដូចជាសាមអត់មានវត្តមាននៅទីនឹងអញ្ចឹងនៅត្រង់ចុចនឹងខ្ញុំគិតថាអេម៉ារៀងអត់តំណងណែឆ្លើយដែរអញ្ចឹងណា ignore សាមបើមិនស្រឡាញ់គេក៏ចាប់ទុកជាមិត្តភក្តិធម្មតាដែរអញ្ចឹងណាថ្មីត្បិតសាមក៏អត់មាននិយាយអីពីអារម្មណ៍អន់ចិត្តរបស់គាត់ប៉ុន្តែនៅក្នុងចិត្តរបស់គាត់កំពុងតែខឹងខ្លាំងគាត់បានបៀមកំហឹងនឹងទុកហើយកំហឹងរបស់គាត់នឹងផ្ទុះឡើងចេញមកនៅថ្ងៃតាមមួយឆាប់ៗនឹងឯងនៅថ្ងៃបន្ទាប់ទៀតដែលត្រូវជាថ្ងៃទី13ខែកញ្ញានឹងពួកគេទាំង3នាក់សាម៉ាលីនីហើយនឹងអេម៉ាពួកគេបានធ្វើដំណើរត្រឡប់មកកាន់ផ្ទះម៉ាក់របស់អេម៉ាវិញដោយសាមក៏អត់សប្បាយចិត្តក៏ហៀងស្មូកស្មូកក៏ហៀងអន់ចិត្តអីចឹងណាអំឡុងពេលហ្នឹងសាមក៏ត្រូវតែស្នាក់នៅផ្ទះរបស់អេម៉ានឹងមួយរយៈសិនឯពួក schedule ជើងហោះហើរត្រឡប់ទៅកាន់រដ្ឋរបស់គាត់វិញនៅរយៈពេល 2-3 ថ្ងៃក្រោយទៀតហើយនៅពេលហ្នឹងដែរសាមគាត់ស្មុកចិត្តគាត់គិតថាអឺគាត់ទៅផ្ទះវិញគាត់ខ្មាស់គេទៀតហើយគាត់ត្រូវនិយាយប្រាប់ម៉ាក់ប៉ាហើយនឹងបងស្រីប្រកាសថាអេម៉ាអត់ស្រឡាញ់គាត់ផងនឹងគាត់ចាត់ទុកគេជាសង្សារប្រកាសតែម្ខាងហើយគាត់មានអារម្មណ៍ថាជីវិតរបស់គាត់នេះមានភាពបរាជ័យមករឿងមួយទៀតហើយដល់ឡែកសាមគាត់ព្យាយាមទប់អារម្មណ៍មកវិញ
កុំធ្វើឲ្យខ្លួនឯងខឹងក៏ព្យាយាមស្ងប់ចិត្តអញ្ចឹងណាប្រហែលថ្ងៃក្រោយមកទៀតត្រូវជាថ្ងៃទី16ខែកញ្ញាហើយថ្ងៃហ្នឹងម៉ែលានីនាងត្រូវត្រឡប់ទៅផ្ទះវិញហើយហើយម៉ាក់ផមម៉ាឡានីគឺលោកស្រីខាសលីនក៏បានទៅមកកាន់ផ្ទះរបស់អេម៉ាហ្នឹង2-3លើកដំបូងអត់មានអ្នកលើកទេរហូតមកដល់ក្រោយមកទៀតក៏មានអ្នកលើកហើយអ្នកដែលលើកឆ្លៃទៅតាមទូរស័ព្ទហ្នឹងគឺជាសែមមកតាមពាក្យសម្ដីរបស់សែមហ្នឹងឯងសែមក៏បាននិយាយថាចាពីអ្នកមិត្តភក្តិស្រីស្រីអេម៉ាហើយនិងម៉ាឡានីហ្នឹងគឺបានចេញទៅមើលកុនជាមួយគ្នាបាត់ហើយប៉ុន្តែលោកស្រីខាតលីនវិញគាត់មានអារម្មណ៍ហៀងចម្លែកចម្លែកមិនទេដូចនេះហើយលោកស្រីខាតលីនគាត់ក៏បានតាក់ទងទៅកាន់លោកម៉ាកដែលត្រូវជាប៉ាបង្កើតផអេម៉ាឲ្យទៅជួយមើលផ្ទះហ្នឹងផងមើលក្មេងៗវាមិនម៉ាអញ្ចឹងណាហើយក្រោយមកលោកម៉ាកគាត់ក៏បានទៅពិនិត្យនៅផ្ទះហ្នឹងមែនប៉ុន្តែសម្រាប់លោកស្រីខាតលីនវិញគាត់អត់ដែរបានទទួលការទេឆ្លើយតបមកពីលោកម៉ាកម្ដងទៀតឡើយបន្តមកនៅថ្ងៃទី18ខែកញ្ញានៅក្នុងឆ្នាំ2009លោកស្រីខាតលីនគាត់ក៏សម្រេចចិត្តថាទៅប្តឹងប៉ូលីសនៅឯរដ្ឋវើជីនីនឹងមកទៅពីព្រោះតែកូនស្រីរបស់គាត់អត់មានដំណឹងឲ្យគាត់បានដឹងតរតែសោះហ្មងបន្តមកទៀតនៅថ្ងៃនឹងដដែលនៅខ្ទង់ម៉ោង 3:20 នាទីពេលអាសៀលខាងក្រុមប៉ូលីសក៏បានចូលទៅពិនិត្យឆែកឆេរនៅក្នុងផ្ទះរបស់អេម៉ាអ្វីដែលពួកគាត់បានឃើញពេលដែលបើកទ្វារចូលទៅនឹងគឺជាហេតុការណ៍ឃាតកម្មដ៏តក់ស្លុតដោយសារតែនៅក្នុងផ្ទះគឺមានសាកសព4នាក់អេម៉ាម៉ាឡានីដូម៉ារ៉ាហើយនិងលោកម៉ាក់មូលហេតុដែលធ្វើឲ្យពួកគេទាំង4នាក់ស្លាប់ហ្នឹងគឺបណ្ដាមកពីញញួរដំបងឡើយហ្នឹងគេបានឃើញសភាពទីតាំងសាកសព3នាក់នៅក្នុងបន្ទប់គេងនៅជាន់ផ្ទាល់ដីហើយនិងសាកសពម្នាក់ទៀតគឺស្ថិតនៅឯជាន់ទី1នៅក្នុងបន្ទប់គេងជាន់ទី1ពេលហ្នឹងដែរខាងប៉ូលីសអត់បានឃើញសែមនៅក្នុងផ្ទះហ្នឹងទេពេលភ្លាមហ្នឹងដែរប៉ូលីសបានស៊ើបដឹងថាសែមគាត់កំពុងតែបញ្ញាទិញសម្បត្តិយន្តហោះនៅឯព្រៃយន្តហោះ Richmond ដើម្បីឈ្មោះទៅកាន់ផ្ទះគាត់វិញសំណាងល្អខ្លាំងមែនតាំងក្រោយមកទៀតនៅថ្ងៃទី19ខែកញ្ញានឹងដដែលខាងប៉ូលីសនៃរដ្ឋវើជីនីនឹងបានតាមចាប់គាត់ខ្លួនសែមនៅឯព្រៃយន្តហោះអំឡុងពេលដែរសែមកំពុងតែអង្គុយដេកលក់ផ្អែកទៅលើវ៉ាលីរបស់គាត់ហើយគេបានប្តឹងសែមនឹងពាក់ព័ន្ធទៅនឹងករណីកេតកម្មរហូតដល់6ករណីប៉ុន្តែយើងបានដឹងឲ្យថាគេរកឃើញសាកសព14នាក់ឯងមិនក៏ប្តឹងគាត់រហូតដល់6ករណីអញ្ចឹងមកតាមច្បាប់នៅក្នុងរដ្ឋវើជីនីបើសិនជាមានជនរងគ្រោះដែលបានស្លាប់ពី3ទៅ4នាក់នៅក្នុងរយៈពេល1ឆ្នាំជាមួយគ្នាគេអាចបូកបន្ថែមទោសបន្ថែមករណីទៅលើនឹងទៀតអញ្ចឹងណាការសម្លាប់មនុស្សផសាមវាច្បាស់ណាស់ថាគាត់ស័ក្តិសមនឹងទទួលបានទោសប្រហារជីវិតទេប៉ុន្តែគាត់ក៏មានមេធាវីជួយការពារក្តីគាត់ដែរតែខុនមកទៀតនៅថ្ងៃទី20នៅក្នុងគេបានប្រកាសថាសាមពិតជាមានពីរត់ហើយគេបានកាត់ទោសឲ្យគាត់ពីបទករណីឃាតកម្មដោយចេតនាហៀបចំគម្រោងទុកមុនហ្នឹងពីករណីនិងឃាតកម្មអត់មានគម្រោងក្រុងទុកពីករណីថែមទៀតហើយពេលហ្នឹងគេបានកាត់ទោសឲ្យគាត់ជាប់គុក4ជីវិតនិងបូកបន្ថែមទោសពីលើជាប់គុកហ្នឹង632ឆ្នាំហើយដំណើរការកាត់ក្តីទៅលើបទល្មើសឃាតកម្មរបស់សែមហ្នឹងសែមក៏អត់មានខ្ចីសារភាពសោះហ្មងអត់មាននរណាបានដឹងទេថាតើនៅក្នុងផ្ទះគ្រួសាររបស់អេម៉ាហ្នឹងមានរឿងអីបានកាត់ឡើងខ្លះសែមក៏បានធ្វើអីខ្លះថាតើបន្ទាប់ពីសែមក៏បានសម្លាប់មនុស្ស4នាក់នៅក្នុងផ្ទះហ្នឹងហើយសែមគាត់នៅបន្តធ្វើអីខ្លះទៀតអត់ប៉ុន្តែបើតាមគេពិនិត្យមើលទៅគ្រឿងអេឡិចត្រូនិកនៅក្នុងផ្ទះហ្នឹងហាក់ដូចជាសែមគាត់បានបើកដំណើរការគេបានគិតថាតើសែមគាត់មានកម្រងថតសម្លេងជាងរ៉េបសងនឹងឬក៏អត់ឬមួយក៏សែមគាត់មានចេតនាគិតថាចង់ធ្វើអត្តឃាតបន្ទាប់ពីធ្វើករណីឃាតកម្មបន្ទាប់ពីធ្វើបទចម្រៀងនឹងហើយពីដំបូងឡើយហ្នឹងគេអត់ដឹងច្បាស់ថាសែមគាត់នឹងធ្វើអីទេប៉ុន្តែក្រោយមកទៀតគេក៏បានរកឃើញនៅលើបណ្ដាញសង្គម myspace.com
ដែលជា account របស់ Sam ហើយនឹងនៅលើ YouTube account របស់គាត់ហ្នឹងគាត់បានផុសបទចម្រៀងដែលលីឡំជាមួយនឹងការសម្លាប់សេចក្តីស្លាប់ផុសមនុស្សអីចឹងណាបន្ទាប់ពីនឹងហើយខាងសារព័ត៌មានគេបានផ្សព្វផ្សាយហើយនឹងជេរស្ដីបន្ទោសទៅកាន់បទចម្រៀងដែលបង្កប់ទៅដោយភាពខុសខើភាពសាហាវប្រីផ្សាយអីចឹងណាដែលជំរុញឲ្យមានគិតកម្មកាត់ឡើងទៅលើគ្រួសារនៅឯ Farmville ហ្នឹងប៉ុន្តែសម្រាប់ fan ដែលចូលចិត្តស្ដាប់ប្រភេទបទបែបហ្នឹងពួកគេចេញមកតតល់មតិថាអត់ទេពួកគេ supportឲ្យស្ដាប់បទនឹងបន្តទៀតដោយសារតែពួកគេជាប្រភេទមនុស្សដែលចូលចិត្តស្ដាប់បទងឹតស្ដាប់បទរបៀប fantasy រៀងលយគ្រូគូអស់ចាយអញ្ចឹងណាហើយក្រុម fan fan ទាំងអស់ហ្នឹងបានបញ្ជាក់ថាមែនតើទៅចំណុចដែលជាបញ្ហាចម្បងហ្នឹងគឺមកពីការគិតរបស់បុគ្គលម្នាក់នឹងឯងបើតាមការស្ទង់មតិការសិក្សាទៅលើចំនួនតន្ត្រីអ្នកដែលចូលចិត្តស្ដាប់បទប្រភេទសាហាវប្រីផ្សៃទាំងអស់ហ្នឹងណា fan fan ប្រវត្តិរបស់គេមិនតកតងទៅនឹងការប្រភពពឹសហង្សាអីសោះហ្មងអញ្ចឹងបើយើងគិតឲ្យទៅដល់ទៅវាមែនណាស្រ័យទៅលើប្រភេទបទចម្រៀងសាហាវប្រៃផ្សៃបទចម្រៀងមានហង្សាទាំងអស់ហ្នឹងទេគឺមកពីសាធិធផបុគ្គលម្នាក់ហ្នឹងផ្ទាល់វាសាហាវមកស្រាមអញ្ចឹងហើយលទ្ធផលការសិក្សាហ្នឹងក៏បានបញ្ជាក់ដែរថាបើសិនជាយើងស្ដាប់បទប្រភេទចម្រៀងមានកំហឹងបទចម្រៀងមានហង្សាហ្នឹងរយៈពេលយូរក៏វាមិនបណ្ដាលឲ្យមានចរិតហង្សានៅក្នុងខ្លួនយើងដែរប៉ុន្តែបើតាមការគិតផលអ្នកសុខភូមិនៅឯទីក្រុង Farmville ហ្នឹងជឿជាក់ថាគិតកម្មនៅក្នុងផ្ទះគ្រួសារ Emma ដែលមានអ្នកស្លាប់រហូតទៅដល់4នាក់ហ្នឹងគឺបណ្ដាលមកពីការស្ដាប់បទចម្រៀងទាំងអស់ហ្នឹងឯងដែលផ្ដុំនៅក្នុងខួរក្បាលរបស់យុវជនវ័យក្មេងនៅក្នុងខួរក្បាលរបស់ Sam ហ្នឹងបុកសំជាមួយនឹងជីវិតរបស់គាត់វាប្រាជ័យតាំងពីដើមមកអត់មានគេស្រឡាញ់គេតែងតែបូលីមើលងាយគាត់ហើយចំពេលដែលគាត់ស្រឡាញ់ Emma Emma ហ្នឹងបានបដិសេធហើយតាមរយៈកៅភ្នែកហ្នឹងការមើងងាយអានេះលក្ខណៈមើងងាយតាមកៅភ្នែកច្បាស់ហ្មងដែរធ្វើឲ្យសាមគាត់អាក់អន់ចិត្តកាន់តែខ្លាំងឡើងហើយគាត់ក៏ខឹងខ្លាំងផងដែរហើយរឿងដែលអកុសលខ្លាំងហ្មងនឹងអត់មាននរណាដឹងពីចេតនារបស់សាមថាគាត់បំរុងនឹងធ្វើអ្វីមកតទៀតទេរឿងដែលគេនឹកស្មានមិនដល់គឺសាមគាត់បានសម្លាប់មនុស្សរហូតដល់4នាក់តាមរយៈរឿងក្តីកិត្តកម្មនឹងនៅក្នុងគំនិតមនុស្សជាច្រើនគេបានមើលឃើញថាចាជីវិតមនុស្ស4នាក់បានស្លាប់ដោយសារតែការគិតរបៀបបែបបទចម្រៀងបទហឹង្សាហើយក៏បណ្ដាលឲ្យសង្គមយើងហ៊ុននៅនឹងវាវឹកវរទៅតាមប្រភេទតន្ត្រីនឹងដែរដែលមានក្រុមមនុស្សប្រភេទទូចនឹងចូលចិត្តទៅស្ដាប់បទចម្រៀងនឹងជាជាងមកដោះស្រាយបញ្ហានៅក្នុងជីវិតពិតទៅវិញអូខេរឿងក្តីថ្ងៃហ្នឹងគេបានចេះស្ដីបន្ទោទៅលើប្រភេទបទចម្រៀងแวบបទចម្រៀងហឹង្សាអីចឹងណាប៉ុន្តែបើតាមកំណត់ញោមបទចម្រៀងវាមិនខុសតយទេខុសតទៅលើការគិតផោះបុគ្គលយើងខ្លួនឯងតើហើយបើយើងគិតទៅលើសាមវិញណាហេតុតែគាត់តាំងពីក្មេងមកត្រូវគេបូលីឡើងធ្វើឲ្យគូក្បាលរបស់គាត់គិតតែទៅលើភាព insecure អត់មានភាពជឿជាក់នឹងឯងធ្វើឲ្យគាត់លែងទទួលបានអារម្មណ៍លើកទឹកចិត្តពីអ្នកជុំវិញខ្លួនខ្ញុំក៏អណិតគាត់ដែរតែគាត់ត្រូវបានគេបូលីហើយក៏អណិតគាត់ដែរតែគាត់ដើរផ្លូវអត់ត្រូវគាត់សម្រាប់ចិត្តដើរផ្លូវមួយដែលប្រើអំពើហិង្សាឈានទៅដល់កណិកកម្មទាំងអស់ហ្នឹងហើយលទ្ធផលរបស់គាត់គឺត្រូវជាប់គុកអញ្ចឹងឯងសូរឿងក្តីនឹងថ្ងៃហ្នឹងគឺមានត្រឹមប៉ុណ្្នឹងទេបងប្អូនយើងទាំងអស់គ្នាយល់មិនដែរទៅលើកណិកនេះចូលរួមបញ្ចេញមតិម្នាក់មួយនៅខាងក្នុងវីដេអូហ្នឹងថាតើវាជាកំហុសរបស់បទចម្រៀងដែលធ្វើឲ្យមនុស្សមានអំពើហិង្សាឬក៏មកពីបញ្ហាបុគ្គលនឹងផ្ទាល់ចូលរួមបញ្ចេញមតិម្នាក់មួយនៅខាងក្នុងវីដេអូហ្នឹងអរគុណអ្នកអរគ្នាដែលបានចំណាយពេលវេលាស្ដាប់មកដល់ចំណុចខាងចុងបញ្ចប់វីដេអូនេះ Bye bye. Take care.